ពីបងឡាប់ឆឹងបងគង់បងនៀលនៅខំខែយកវិញនឹងវល់ឆ្ងាញ់តបែផកហើយខែថាបជាតិអើយជាតិក្រោកទឹកឡើងហើយបុនដល់ខ្យល់ហើយនាំគុណតាមបោះត្រីមៀនស្វាងស្រារួចមកអង្គួយឆ្លៀតមកនិយាយរឿងឲ្យកូនស្ដាប់ឆន់ជីបលីឆែកឆេះពាក់អៅមកកាផ្លេមើលតែសងឆាឆាយគាត់មានកូនកំមឈ្មោះឈូមានមុខរបរជាអ្នកលួចេឆឹងឆន់ចង់ឲ្យកូនការចាំគាត់ប្រុងគិតប្រញាប់ឆាប់ឆាប់ឥឡូវនឹងគេឆៅមុខដូចជាចង់ខឹងធ្វើមិញទៅអញ្ចឹងអើបខំមកយកប្តីឈូនៅក្មេងនេះប្រកាសមិនយកទេឈូខ្លាចតែមិនដឹងជាបានអីឆៃកិនឆេវឆេះមិនបានគិតវែងខ្លីចង់លោកលីឲ្យតែកំឡោះឆាងមកមកមកត្រឹមហុយមកមកមកត្រឹមហុយមកមកមកត្រឹមហុយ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 ដាក់មកបងពីបងឡប់ឆឹងបងគង់បងនៀលនៅខំខែយប់វិញនឹងវល់ឆាញ់តបែផកហើយខែមថាជាតិអើយជាតិក្រោកទឹកឡើងហើយប្រពន្ធក៏ខ្យល់ហើយនាំគុណតាមបោះត្រីមៀនស្វាងស្រារួចមកអង្គួយឆ្លៀតមកនិយាយរឿងឲ្យកូនស្ដាប់មកតើនិយាយពីកន្លោះឆាងមុខដូចប៉រាំងរីគេដូចឆៃបើហើយឈូចិត្តញ៉ាំបាញ់ឆៅជិះម៉ូតូលឿនស្លើឈុំក្រំលុំស្មៅពីអ្នកជិះទៅដល់កន្លែងបានជួបមីងឆេងកំពុងទៅផ្ទះគួយស្ដៅគួយលេងគាត់តែមេឃរៀងក្តៅឈូក៏បងដៃហៅឆាងឲ្យជូនទៅផ្ទះឈូនៅក្មេងនេះប្រកាសមិនយកទេឈូខ្លាចតែមិនដឹងជាបានអីឆៃកិនឆេវឆេះមិនបានគិតវែងខ្លីចង់លោកលីឲ្យទៅកន្លោះឆាងមកមកមកត្រឹមហុយមកមកមកត្រឹមហុយមកមកមកត្រឹមហុយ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 ពីបងឡប់ឆឹងបងគង់បងនៀលនៅខំខែយប់វិញនឹងវល់ឆ្ងាញ់តបែផកហើយខែមថាបជាតិអើយជាតិក្រោកទឹកឡើងហើយប្រពន្ធក៏ខ្យល់ហើយនាំគុណតាមបោះត្រីមៀនស្វាងស្រារួចមកអង្គួយឆ្លៀតមកនិយាយរឿងឲ្យកូនពីបងឡប់ឆឹងបងគង់បងនៀលនៅខំខែយប់វិញនឹងវល់ឆ្ងាញ់តបែផកហើយខែមថាបជាតិអើយជាតិក្រោកទឹកឡើងហើយប្រពន្ធក៏ខ្យល់ហើយនាំគុណតាមបោះត្រីមៀនស្វាងស្រារួចមកអង្គួយឆ្លៀតមកនិយាយរឿងឲ្យកូនស្ដាប់មក